ជម្រាបសួរសួស្តីសុភារាចាថ្ងៃនេះក៏មានកាហ្វេជាមួយស្រីស្អាតទាំងពីរអ្នកចាហើយថ្ងៃនេះក៏ចង់បណ្ដាយនាំសម្រាប់បងប្អូនដែលគាត់រោគវិធីងាយងាយសម្រាប់ថានៅជាមួយដៃគូឬក៏គាត់ចង់បានសុខភាពមកពេលពេលចាគឺគាត់លក្ខណៈថាមិនចាំបាច់ញ៉ាំមិនចាំបាច់ម៉ាស្សាចាគឺគាត់ចង់បានផលភ្លាមភ្លាមតែម្ដងចាថ្ងៃនេះក៏ចង់ណែនាំផលិតផលមួយក៏មានឈ្មោះថាបលែនធីចាបលែនធីជាប្រភេទសម្រាប់បាញ់សម្រាប់បម្រើការដែលថាបងប្អូនសុខភាពមកពេលមកពេលចាអញ្ចឹងវិធីប្រើគឺងាយងាយបំផុតគឺយើងគ្រាន់តែបាញ់ទុកចោលដល់ទី10នាទីក្រោយយើងនឹងដឹងរឿងតែម្ដងចាសម្រាប់ថាបងប្អូនដែលគាត់លក្ខណៈដាស់ហើយមិនងើបដូចថាងើបហើយក៏ទន់កទៅវិញចាគឺអាចប្រើជាប្រភេទសម្រាប់បាញ់បានចាបាញ់10នាទីនឹងដឹងរឿងភ្លាមភ្លាមចាគឺងាយងាយគ្រាន់តែយើងប្រើសម្រាប់ថាតម្រូវការមួយពេលមួយពេលសบายសบายតែប៉ុណ្ណឹងចាចាសម្រាប់ថាបងប្អូនដែលគាត់លក្ខណៈខ្ជិលញ៉ាំខ្ជិលម៉ាស្សាគាត់ចង់បានពេលស្រួលគាត់អាចប្រើជាប្លែនធីចាប្លែនធីជាប្រភេទសម្រាប់បាញ់អត់ជំនួយឬក៏អត់ជួយអ្វីទេចាគ្រាន់តែជួយឲ្យយើងឡើងរឹងភ្លាមភ្លាមពន្យាភាពនៅជាមួយដៃគូបានយូរជាងមុនចាចឹងសម្រាប់ថាបងបងដែលគាត់ចង់បានការប្រើប្រាស់ក្នុងការងារស្រួលអាចប្រើជាប្លែនធីបានចាចឹងសម្រាប់ថាបងបងដែលគាត់ចង់បានប្លែនធីគឺតន់មានប្រម៉ូសិនប្រម៉ូសិនគឺទិញមួយថែមមួយតែម្ដងគឺទទួលបាន2ដបគឺចំណេញតែម្ដងចាហើយសេវាកម្មគឺហ្វ្រីដឹក25ខែត្រង់តែម្ដងអូខេចឹងសម្រាប់ថាបងបងដែលគាត់មានចំណល់គាត់ចង់ដងព័ត៌មានបន្ថែមអាចខលឬក៏អាចឆាតចូល Facebook អូខេតាមដងចាអរគុណជម្រាបលា